អ្នកគ្រូពេទ្យស្អាតម្នាក់បានរៀបរាប់ទាំងអូដាំកប្រាប់ពីការលំបាកនឹងស្រាសុំឲ្យប្រជាជនគួរធ្វើរឿងមួយនេះក្រៅពីបានផ្ទុះនៅព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021ចំនួនករណីឆ្លងនៅកម្ពុជាបានបង្កកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលបានបង្កជាក្តីបារម្ភខ្លាំងដល់ថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋនៅទូទាំងប្រទេសប៉ុន្តែប្រឈមមុខនឹងស្ថានភាពដ៏ពិបាកក្រុមគ្រូពេទ្យដែលជាអ្នកប្រឈមជួបមុខនឹងបានបន្តធ្វើសកម្មភាពយ៉ាងសកម្មទាំងក្នុងការព្យាបាលនិងការចាក់វ៉ាក់សាំងបង្ការដល់ប្រជាពលរដ្ឋនិងទៅយកអ្នកជំងឺ COVID-19 ទៅសម្រាប់ព្យាបាលជាដើមយារ៉ាមិញការពីថ្មីៗកន្លងទៅនេះអ្នកគ្រូម្នាក់បានធ្វើការបង្ហោះនៅលើវីដេអូដល់បងប្អូនប្រជាជនកម្ពុជាយ៉ាងដូចនេះថានៅក្នុងវីដេអូខ្ញុំអត់ចង់បានអីច្រើនពីប្រជាជនខ្មែរនោះទេគ្រាន់តែចង់ឲ្យប្រជាជនខ្មែរគ្រប់គ្នាការពារនឹងនៅផ្ទះគ្រប់គ្នាតាមការណែនាំរបស់ក្រសួងសុខាភិបាលពួកខ្ញុំពិតជាហត់ខ្លាំងណាស់ខ្ញុំគ្រាន់តែចង់ប្រាប់ឲ្យអ្នកទាំងអស់គ្នាថាពួកខ្ញុំពិតជាហត់តែពួកខ្ញុំនៅតែស៊ូទ្រាំចង់ជ្រាបកណ្ដាច្បាថែមទៀតនោះយើងទស្សនាវីដេអូជាមួយអ្នកគ្រូពេទ្យដ៏ស្រស់ស្អាតម្នាក់ដែលគាត់បានសរសេរក៏ដូចជាការអាននិងការផ្ដាំផ្ញើទៅកាន់បងប្អូនប្រជាពលរដ្ឋនឹងធ្វើរឿងមួយនេះផងដែរបាទយើងទស្សនាទាំងអស់គ្នាក្នុងវីដេអូមួយហ្នឹងខ្ញុំអត់មានចង់បានអីច្រើនពីប្រជាជនខ្មែរចូលរួមការប្រតិកម្មនឹងបានឲ្យអ្នកទាំងអស់គ្នាតាមការណែនាំរបស់ក្រសួងសុខាភិបាលពួកខ្ញុំហត់ខ្លាំងណាស់ខ្ញុំក៏ចង់ប្រាប់អ្នកទាំងអស់គ្នាថាពួកខ្ញុំហត់ប៉ុន្តែពួកខ្ញុំថាតស៊ូទ្រាំមកចាក់វ៉ាក់សាំងឲ្យអ្នកទាំងអស់គ្នាមួយថ្ងៃគឺរាប់ពាន់អ្នកអ្នកទាំងអស់គ្នាគួរយល់អារម្មណ៍ពួកខ្ញុំមកបាយក៏អត់ទៅទៀងពេលដែរយ៉ាងហោចណាស់ក៏អ្នកទាំងអស់គ្នាត្រូវយល់ថាបើសិនជាអ្នកទាំងអស់គ្នាជាខ្ញុំមកឈរនៅកន្លែងហ្នឹងដែលគេកំពុងតារាសាកម្លៀតប៉ុន្តែពួកខ្ញុំឈរនៅចិត្តគ្នាជាមួយនឹងប្រជាជនទាំងអស់អ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាអារម្មណ៍ហ្នឹងបែបម៉េចខ្ញុំក៏មានគ្រួសារដែរខ្ញុំក៏មានម៉ាក់ប៉ាដែរដែលត្រូវឲ្យបារម្ភប៉ុន្តែខ្ញុំត្រូវតែម៉ែពីព្រោះអីទូនទីការងារខ្ញុំត្រូវតែទទួលខុសត្រូវអញ្ចឹងអ្នកទាំងអស់គ្នាមានទូនទីមួយសម្រាប់អ្នកនៅផ្ទះអញ្ចឹងអ្នកនៅផ្ទះទៅខ្ញុំចេញក្រៅអ្នកបំពេញទូនទីរបស់អ្នកឲ្យបានល្អអ្នកនឹងជោគជ័យហើយខ្ញុំនឹងជោគជ័យដូចគ្នាខ្ញុំនឹងខំប្រឹងធ្វើឲ្យជំងឺនឹងរលាយបាត់ចេញពីប្រទេសរបស់យើងបាទអ្នកទាំងអស់គ្នាគិតថាខ្ញុំធ្វើទៅអ្នកទាំងអស់គ្នាគ្រប់គ្រងអ្នកទាំងអស់គ្នានឹងនៅក្នុងផ្ទះកុំចេញក្រៅទោះជាក្នុងលក្ខណៈនឹងលំបាកប៉ុណ្ណាក៏ដោយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាវិជ្ជាមាន COVID-19 ខ្ញុំក៏ធ្វើបានដូចគ្នាខ្ញុំទៅទទួលសេវាកម្មបន្ទប់ពីគ្រូសុខភាពស្ត្រីមួយនៅសង្កាត់អូឡាំពិកបយងតាមសេចក្តីជូនដំណឹងរបស់អនុកម្មការស្រាវជ្រាវជំងឺ COVID-19 នៅរុស្ស៊ីថ្ងៃទី27ខែមេសានេះបានដឹងថាអនុគណៈកម្មការប្រកាសរកឃើញនៃការឆ្លង COVID-19 ធ្លាប់ទៅទទួលសេវាកម្មផ្នែកពិនិត្យផ្ទៃពោះនៅក្នុងបន្ទប់ពិគ្រោះសុខភាពស្ត្រីរបស់វិជ្ជបណ្ឌិតឈុនសំសាភាដែលមានទីតាំងស្ថិតនៅផ្ទះលេខ45ផ្លូវ292សង្កាត់អូឡាំពិកខណ្ឌចំការមូនចាប់ពីថ្ងៃទី23ខែមេសាដល់ថ្ងៃទី26ខែមេសាឆ្នាំ2021អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋដែលបានទៅទទួលសេវាកម្មនៅទីនោះសូមដាក់ខ្លួនដោយឡែកនិងយកចិត្តទុកដាក់តាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃចាប់តាំងពីថ្ងៃប៉ះពាល់នឹងបានទៅកន្លែងហានិភ័យនេះផងដែរបាទអញ្ចឹងនេះគឺជាកន្លែងដែរទទួលបាទសុខភាពក៏ដូចជាការពិនិត្យជំងឺទូទៅក៏ដូចជារោគស្ត្រីផងដែរអញ្ចឹងដោយសារតែមានការសង្ស័យកន្លែងហ្នឹងអញ្ចឹងបងប្អូនស្ត្រីដែលមានបញ្ហារោគស្ត្រីធ្លាប់ទៅបាទទីតាំងកន្លែងហ្នឹងគឺយើងត្រូវតែទៅពិនិត្យក៏ដូចជាការទៅដើម្បីការពារអាយុជីវិតបងប្អូនទាំងអស់គ្នាផងដែរ
លទ្ធផលធ្វើតេស្តពីវិទ្យាស្ថានប៉ាស្ទ័របានបញ្ជាក់ថាកម្មករនៅក្នុងខេត្តកណ្ដាលកាលពីយប់អាទិត្យថ្ងៃទី27ខែមេសាថ្មីៗនេះអភិបាលខេត្តកណ្ដាលលោកគង់សុផាន់បានទទួលលទ្ធផលតេស្ត COVID-19 ពីវិទ្យាស្ថានប៉ាស្ទ័រដែលបង្ហាញថាកម្មករកម្មការិនីទាំងនៅក្នុងរោងចក្រ Star Master និង Frank Cambodia មានទីតាំងស្ថិតនៅខុំពើតស្រុកអង្គស្រួលខេត្តកណ្ដាលទាំង232នាក់ពិតជាមានវិជ្ជមាន COVID ប្រកបមែនបាគូបញ្ជាក់ផ្លែថាតាមការធ្វើតេស្តល្បឿនលឿនកាលពីថ្ងៃទី24មេសាកន្លងទៅនេះក៏បានបញ្ជាក់ថាវិជ្ជមានម្ដងរួចហើយតែដើម្បីឲ្យកាន់តែច្បាស់លាស់ត្រូវរងចាំពីមន្ទីរពិសោធន៍នៅវិទ្យាស្ថានប៉ាស្ទ័រសិនគ្រាន់តែទទួលដំណឹងនេះភ្លាមលោកអភិបាលខេត្តក៏បានកោះហៅមន្ត្រីពាក់ព័ន្ធបាក់អង្គប្រជុំទាំងវេលាម៉ោង2ទៀតភ្លឺនៅក្នុងសាលស្រុកអង្គស្រួលដើម្បីពិគ្រោះរោងមជ្ឈបាយកំណត់មុខសញ្ញាអ្នកពាក់ព័ន្ធដោយប្រយោលនឹងផ្ទាល់យកទៅពិនិត្យសំណាក់ឲ្យទាន់ពេលវេលាបាគូបញ្ជាក់ផងថារោងចក្រដែលពាក់ព័ន្ធនោះមានចំនួន6កម្មករដែលមានកម្មការនីខ្ទង់ម៉ឺនអ្នកឯណោះខណៈពេលដែលស្រុកអង្គស្រួលទាំងអស់មានរោងចក្រចំនួន116រោងចក្រនិងកម្មការនីធ្វើការរហូតដល់60000អ្នកដែលស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់បំផុតផងដែរបាទអញ្ចឹងនេះគឺជាការកោះហៅបន្ទាន់ផងដែរសម្រាប់លោកអភិបាលខេត្តកណ្ដាលបាទលោកអាដាមបាគង់សុផាន់ដែលលោកបានធ្វើការកោះហៅមន្ត្រីនៅស្រុកអង្គស្នួរដោយសារតែរោងចក្របាទក៏ដូចជាកម្មការនីកម្មករដែលបានធ្វើការនៅក្នុងរោងចក្រនោះក៏មានផ្ទុកបាននៅជំងឺ COVID-19 រហូតដល់232អ្នកផងដែរដែលលទ្ធផលធ្វើតេស្តពីវិទ្យាស្ថានប៉ាស្ទ័រក៏បានចេញលទ្ធផលនៅថ្ងៃទី27ក៏បានធ្វើតេស្តគឺនៅថ្ងៃទី24ផងដែរបាទជាពិសេសគឺនៅក្នុងស្រុកអង្គស្រួលគឺមានកម្មការនីបាទចំនួនបាទជាង60000អ្នកផងដែរបាទជើងមានតែរងចាំក៏ដូចជាទស្សនាជាមួយនឹងព័ត៌មានសន្តិសុខសង្គមផងដែរបាទនេះគឺជារូបភាពដែលបានកោះប្រជុំបាទនៅពេលម៉ោង2ទៀតភ្លឺផងដែរនេះគឺជារូបភាពដែលបង្ហាញបាទតើតុងជាមួយនឹងព័ត៌មានសង្គមសូមធ្វើការបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា